កំពតគឺជាខេត្តមួយស្ថិតនៅប៉ែកនិរតីនៃប្រទេសកម្ពុជាមានទីតាំងជាប់សមុទ្រដែលជាសក្តានុពលសម្រាប់ខេត្តនេះក្នុងការផលិតអំបិលបែបធម្មជាតិខេត្តនេះមានផ្ទៃដីគ្របដណ្ដប់ដោយវាលស្រែអំបិលដំបូងនិងធំជាងគេក្នុងប្រទេសកម្ពុជាបើត្រឡប់ទៅសម័យខ្មែរក្រហមវិញអំបិលបានដើរតួនាទីជារបបអាហារចម្បងសម្រាប់សម័យនេះនារីពេញកម្លាំងជាច្រើនរូបត្រូវបានគេចម្លៀសពីខេត្តនានាមកធ្វើការនៅស្រែអំបិលក្នុងខេត្តកំពតយើងខ្ញុំយុទ្ធនារីក៏ផលិតអំបិលបដិវត្តន៍រីករាយផលិតអំបិលឲ្យបានច្រើនបំផុតជូនឱកាសនិងប្រជាជនអ្នកស្រីយ៉ងសុខុមជានារីម្នាក់ក្នុងចំណោមនារីផ្សេងទៀតនៅក្នុងភូមិដែលត្រូវបានក្រុមខមាភិបាលបង្ខំឲ្យទៅធ្វើការនៅស្រែអំបិលតាំងពីអាយុ17ឆ្នាំកងនារីយុវជនមកភូមិហ្នឹងគេហៅទៅជុំដែរគេថាគេរើសអ្នកទៅធ្វើការមិនដឹងថាទៅណាខ្ញុំក៏អត់ដឹងដែរហើយមានឈ្មោះខ្ញុំមួយហើយនៅខាងត្បូងពីរនាក់តែបាត់ខ្លួនអស់ហើយពីរនាក់នៅតែខ្ញុំមួយមកភូមិនៅតែខ្ញុំមួយហ្នឹងមិនដឹងថ្ងៃណាបានមកជួបម៉ែជួបឪវិញទេគ្រាន់តែបានប៉ុណ្្នឹងហើយក៏ខ្ញុំនឹងសុភះលាម៉ែឪខ្ញុំទៅហើយនឹកនិយាយអួលដើមកនារីនារីដែលត្រូវបានគេបញ្ជូនឲ្យទៅធ្វើការនៅស្រែអំបិលត្រូវបានក្រុមកម្មាភិបាលចាត់ទុកថាជាប្រជាជនចាស់ដោយសារពួកគេបានទៅធ្វើការនៅស្រែអំបិលមុនថ្ងៃ17មេសាឆ្នាំ1975គឺគេថាប្រយុវជនហ្នឹងទៅធ្វើតបហើយនៅតានារីនារីទៅធ្វើស្រែអំបិលក្នុងមកកង100មានប្រុសតែ2-3នាក់ទេមានតែជាងម៉ាស៊ីននិងបច្ចេកទេសអំបិលអ្នកស្រីញឹកសៀងកបក៏ជានារីម្នាក់ដែលត្រូវបានគេជំលះឲ្យទៅធ្វើការនៅស្រែអំបិលក្នុងចំនួននោះដែរតំមើលចិត្តតំចិត្ត7ចិត្តអីហ្នឹងម៉ែចិត្ត7ចិត្ត8ខំតែសួរខំឲ្យដឹងវាទៅព្រោះខ្ញុំនៅមួយខំបានដូចម្ដងមួយឆ្នាំផងប្រហែលជាបាន10អ្នកផងសិតតែស្រីទាំងអស់អង្គភាពតែស្រីទាំងអស់អ្នកដឹកនាំក៏ស្រីដែរមេកងកងរួយកង5គេណាអូនតែស្រីទាំងអស់ខ្ញុំដឹងគេដឹងយុទ្ធនាវិញតាមប៉ិតគេយុទ្ធចិត្តនេះយុទ្ធចិត្តខ្ញុំយើងពុំពីប្រមូលអំបិលទេកណោអំបិលគេក្នុងទឹកអហេចណែនឹងហេចចឹងក្មួយអាវដាច់តែស្មាអាស្មាហេចហ្នឹងណាម៉ៅម៉ែលួចមើលថាដល់ពេលងូតទឹកហ្នឹងចៅកំពុងងូតទឹកគាត់ថាមើលខ្លួនទៅសោះដល់មើលមុខកូននោះខ្មៅព្រីចន់ទេចឹងណា
មូលវាដុំឃើញដុំតូចតូចអញ្ចឹងហេត5ហេតវិញអត់តាន់អស់ហេណាដុំតូចអញ្ចឹងណានាគេឈៀងរឿងព្រោះហ្នឹងគេធ្វើមេគេហ៎ហើយយើងនៅហែខាងនេះបុកអុយអុយគេថាជាន់ជើងអង្គប់គ្នាអុយជាន់ជិះជើងអង្គប់គ្នាអ៊ំសម័យមុនសម័យប៉ុលពតគឺអ៊ំធ្វើ37អញ្ចឹងអ៊ំធ្វើ37តាំងពីក្មេងមកអានេះយើងពលកម្មធ្ងន់ពលកម្មដោយកម្លាំងកាយសតាតហើយក្រងកម្ដៅថ្ងៃទៀតណាមួយទឹកអំបិលវាប្រៃផ្សាដៃផ្សាជើងអញ្ចឹងបានមិនទៅមានមនុស្សគេមកធ្វើលោកអ៊ំឈុនបានឲ្យដឹងថាខ្មែរក្រហមបានបន្ថែមផ្ទៃដីស្រែអំបិលធំជាងមុនជាមួយនឹងការគ្រប់គ្រងថ្មីដែលតម្រូវឲ្យស្ត្រីជាកម្លាំងស្នូលក្នុងការផលិតអំបិលក្នុងសម័យនោះក្នុងរយៈពេលប្រហែលជា1ខែដែលគេអាចប្រមូលផលអំបិលបានដំបូងគេត្រូវកាត់ដីជា4ទៅ5ស្រែហើយទុកស្រែមួយចុងក្រោយជាស្រែសម្រាប់ស្តុកទឹកពីព្រោះទឹកសមុទ្រតែងតែចូលនឹងនៀតបន្ទាប់មកគេបង្ហូរទឹកសមុទ្រចូលទៅក្នុងស្រែអំបិលដោយទុករយៈពេលពី20ទៅ25ថ្ងៃហើយក្នុងមួយថ្ងៃជាតិប្រៃនឹងកើនឡើងមួយលេខគេប្រើតាមម៉ូម៉ែត្រយ៉ាងសម្រាប់ការវាស់ឲ្យដឹងពីកម្រិតជាតិប្រៃចុងក្រោយគេបង្ហាប់ដីឲ្យហាប់ស្អាតហើយគេបង្ហូរទឹកចូលម្ដងទៀតចាំដល់អំបិលកកនិងប្រមូលផលនៅស្រែអំបិលគេតម្រូវឲ្យធ្វើការចាប់ពីម៉ោង5ព្រលឹមដល់ម៉ោង9យប់ហើយបែងចែកជា3វេនយោងទៅតាមឯកសាររបស់មជ្ឈមណ្ឌលឯកសារកម្ពុជានៅក្នុងសម័យខ្មែរក្រហមអំបិលត្រូវបានគេបែងចែកទៅតាមតំបន់នានាស្ទើរតែពេញផ្ទៃប្រទេសដូចជាតំបន់បូព៌ាឧដរបច្ចឹមអេសានពាយ័ព្យនិងនិរតីខ្ញុំបើតាមចិត្តខ្ញុំថាខ្ញុំមិនចង់ទៅមិនចង់ពិបាកលែងចង់នឹកហើយពិបាកពេកជាពិសេសខ្ញុំជាមួយបងអ្នកគ្រូកបថាខ្ញុំសច្ចាជាតិក្រោយកុំឲ្យជួបធ្វើអំបិលទៀតជិះមិនផុតទេអំបិលហូបតែកុំឲ្យជួបមកធ្វើអំបិលទៀតវាយ៉ាប់វេទនាអំបិលមិនត្រឹមតែជាគ្រឿងផ្សំសម្រាប់ការដាំស្លក្នុងការរស់នៅប្រចាំថ្ងៃនោះទេប៉ុន្តែវាក៏ជាភស្តុតាងប្រវត្តិសាស្ត្រដ៏សំខាន់របស់សម័យខ្មែរក្រហម